ลกเนี่ยเนียงดังปริเมตเนี่ยสตาร์จิตีรอมอานสมสวากุมลกเนี่ยสาจิตไม่จมพวกกาโจลมกันชาแนลซาลาโกมาดาลเมียนขยมบาทจะเนี่ยสำรอบสำรูลหนังเรียบจอมขนองชาแนลนี้บอสันโลกเนี่ยเนียงเติบโจลเทศนาจิลกดำบงโซมิตาช่วยจอยเปียสับสไครในกังกราวดำใบตัวบานวิดีโอทำไมทำไมบันต่อตีดยืนขยมส้มน้ำอารมปริมิตต่างหลายเมาสนับจีมูยืนขยมอมปีไตรปาเซีไตรปาเซีจีไตรมูยประเภทได้กำรอมีนหายจีไตรได้เมียนดำไล่บำพอดเนื้อพุ่มพีไอสารก็ดูจีเนื้อตูเตียงโปรเตไตรปาเซีជាប្រភេទត្រីមានស្រកានិងមានរូបរាងស្រដៀងទៅនឹងត្រីព្រួលត្រីនេះមានប្រវែងពី20សង់ទីម៉ែត្រទៅ50សង់ទីម៉ែត្រនិងមានទម្ងន់ពី1គីឡូក្រាមរហូតដល់3គីឡូក្រាមវាយកកែលថ្មនិងកែលឈើជាអាហារត្រីប៉ាស៊ីអ៊ីច្រើនរស់នៅតាមថ្មព្រៃលិចទឹកអន្លង់ជ្រៅនិងទឹកជូរអ្នកនេសាទបានឲ្យដឹងថាត្រីប៉ាស៊ីអ៊ីជាប្រភេទត្រីដែលមានតែនៅក្នុងអាងទន្លេ4គឺទន្លេសេកុងទន្លេសេសានទន្លេស្រៃពកនិងទន្លេមេគង្គនៃខេត្តស្ទឹងត្រែងតែប៉ុណ្ណោះយើងយោផាត់ទូកយើងឆ្លងកាំស្ទឹងទីផាត់ខ្លានឹងកាកូនដែលគប់ទូនេត្រាលោកគង់លៀបទៀនក៏ដាតំបើជាសាស្ទឹងទីអូជីផាត់បរិខានស្រស់ស្អាតក្នុងមួយឆ្នាំមួយឆ្នាំត្រីប៉ាស៊ីអ៊ីធ្វើការផ្លាស់ទីលំនៅចំនួន2លើកជាទៀងទាត់គឺលើកទី1នៅដើមខែធ្នូដល់ខែមករាវាឡើងមកទន្លេសេសាននិងទន្លេស្រៃពកចូលទៅក្នុងទន្លេសេកុងរួចឡើងទៅក្នុងតំបន់ទន្លេមេគង្គភាគខាងលើរហូតដល់តំបន់ល្បាក់ខោននៃព្រំដែនប្រទេសកម្ពុជាឡាវលើកទី2ពីខែមេសារហូតដល់ខែឧសភាវាត្រឡប់ឡើងទៅទន្លេស្រែពកវិញអាស្រ័យហេតុនេះទើបគេអាចនេសាទត្រីនេះបានតែ2ដងប៉ុណ្ណោះក្នុងមួយឆ្នាំគេអាចយកត្រីប៉ាស៊ីអ៊ីទៅធ្វើជាម្ហូបបានច្រើនមុខជាពិសេសស្ងោជ្រក់មានរសជាតិឆ្ងាញ់ពិសាលើសត្រីដតីទៀតដូច្នេះអ្នកនេសាទកបីគោរពច្បាប់នេសាទគ្រប់គ្នាដើម្បីថែរក្សាមច្ឆាជាតិរបស់យើងឲ្យគង់វង្សជាពិសេសពូជត្រីដកម្រមួយនេះវាយោផាត់ទូកយើងឆ្លងកាំស្ទឹងទីផាត់ខ្លាបើសិនប្រិយមិត្តតាមនឹងទស្សនាឆានែលរបស់យើងខ្ញុំជាលើកដំបូងសូមមេត្តាជួយចុចពាក្យ Subscribe នៅខាងក្រោមដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត